លោកហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនៅយប់ថ្ងៃទី18ខែមេសាឆ្នាំ2024បានបញ្ជាក់ថាពលរដ្ឋខ្មែរ78នាក់ដែលចាញ់បោកមេខ្យល់ទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានរកឃើញទីតាំងនិងជួយសង្គ្រោះដោយជោគជ័យហើយកំពុងរៀបចំសម្បត្តិយន្តហោះត្រឡប់មកប្រទេសកម្ពុជាវិញលោកហេងសួរបញ្ជាក់ដូច្នេះថាព័ត៌មានបឋមអំពីករណីប្រជាពលរដ្ឋខ្មែរចំនួន78នាក់ដែលបានចាញ់បោកមេខ្យល់នាំទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតកន្លងទៅនេះក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏ដូចជាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតដែលមាននិវេសនដ្ឋាននៅប្រទេសអេស៊ីបបានទំនាក់ទំនងរកឃើញទីតាំងនិងជួយសង្គ្រោះដោយជោគជ័យហើយកំពុងរៀបចំសម្បត្តិយន្តហោះជូនបងប្អូនឲ្យបានត្រឡប់មកប្រទេសកម្ពុជាវិញនៅថ្ងៃទី19ខែមេសាចំនួន29នាក់នៅថ្ងៃទី20ខែមេសាចំនួន27នាក់និងថ្ងៃចុងក្រោយគឺថ្ងៃទី21ខែមេសាឆ្នាំ2024ចំនួន22នាក់ប្រជាពលរដ្ឋទាំង78នាក់នេះមានចំនួន51នាក់កំពុងស្ថិតនៅទីក្រុងចដាចំនួន15នាក់កំពុងស្ថិតនៅរាជធានីរីយ៉ាតនិងចំនួន12នាក់កំពុងស្ថិតនៅទីក្រុងដាម៉ាមនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតបច្ចុប្បន្នពលរដ្ឋទាំងអស់បានស្ថិតនៅក្នុងកន្លែងប្រមូលផ្ដុំមួយដែលមានសវត្ថិភាពដើម្បីរងចាំការវិលត្រឡប់មកកម្ពុជាវិញក្នុងអំឡុងពេលរងចាំនេះលោកអុកសារុនអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតនឹងទទួលលើការហូបចុកនិងស្នាក់នៅនេះបើតាមការបញ្ជាក់របស់លោកហេងសួរដដែលលោកបានជំរុញឲ្យបងប្អូនដែលកំពុងស្ថិតនៅប្រទេសអារ៉ាប៊ីសាអូឌីតហើយមានបំណងតាក់ទងលំអិតគឺអាចទំនាក់ទំនងទៅលោកសុហ៊ីមតាមរយៈលេខទូរស័ព្ទ +96 65 80 46 55និង78ឬតាក់ទងទៅលោកអុកសារុនឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតតរតាមរយៈ WhatsApp និង Telegram +20 11 56 27 99 99និង +96 65 65 90 33និង70